cha xôm cột biệt xưa thì cho bảo ôm đi nữa sập bài chơi là bọn mai chơi sao lắm cha một ôm đi nữa tên nó trên tàu bay đốn cha ngay đi ôm lên mà sập bài bong mùi màu cha nó ngay cục là con phơ xem đẹp bọn mai chơi sao lắm cha để chui tên và muỗng hole VIP và ôm đi nữa cha bị rồi $20 lang tới bong tụi bán freeสิบกรรมกัดcha mình on smartประมวยร้อยมาให้tới $150บองเนี่ยcha promotionมวยเมาสำหรับยุคนี้จังแต่บอลเนี่ยง่ายเหมือนเต้นบอลขวัญเราไปประกาศตั้งแต่ปี$150บอลตัวบ้านประมูลโซดchaรองเชิง VIP สะอาดแต่ไหลบอกดมจูนหนักจังนะให้แต่เนื้อสะอาดเอาเป็นจะโดนchaให้จมวยทั้งโฮแหละขมายมวยคนปี$150ล้านตื้อประเภทโฮ VIP บอกบอลเนี่ยchaปี150บอลฟรีกัดต่างยุคนี้มาเมาจูนบอลสำหรับเนี่ยบอลมาจะตีสลายchaคำมันต้องการไล่บอลสลายอันนี้บอลเลยโคลนนะบอลเนี่ยchaสำต๊อกรองเชิงเลยโคลนนักchaพามวงนั่งเมียนปอกาแฟเต้เมียนบอลสำลังกาแฟเมียนบอลสำลังจ้าประมูลสดนี่ฮะบองจ้าปีหอยปลายจบนี่บ้านฟรีกัดบองนะสมาร์ตกระมา100จ้านี่ประมูลเลิกหล่นนั่นนี่บอลนี่ขวัญปอเซนเคลียร์ไปดงสเตวันไปพิซซ่าเล็กมวยจ้าปีหอยปลายไงนี่ฟรีกัดไงไอปีหอยปลายฟรีกัดได้นะไปดงนะเมียนแต่ยกนั่งเต้ไปดงจ้าเล็กโกดบอลสำลังโกดเล็กมวยบอลสำลังโกดเล็กมวยบองนะไงนี่บอลแต่แหลกโกดเล็กมวยปีหอยปลายบองไปประกาศนั่นปีหอยปลายไงนะบองตัวนี้เชิญมาว่ากัดเอาจนเลยบองจ้าบองชนะหมดไม่กระบาลได้กระบาลแต่เมียนดันจ้ากระบาลแต่เมียนดันบองนะจ้าแต่บอกบองเดินแทนมาเพย์35ตามโมติเชิญจ้าจังอันนี้บองคนโปรโมชั่นเวลากัดไปหอยไปได้ยกนั่งจ้าคือนัดกัดเอาจะเลยบองเตะแต่ยกนั่งเตะนับไปโดไงไอปีหอยไปแต่บอกใส่กัดบองนะมาเพย์จ้ากระมองมาเพย์จ้ามาเติมมาเพย์จ้าให้บองเมียนเซ็นเตอร์ปอบ้านนะสำหรับจัดนะจ้าเลยโกดบอสำลังโกดเด็กมวยโปรโมชั่น VIP จ้าเวลากัดไปหอยไปฟรีกัดจุนบองยกนี่จ้าก็ตีมวยบอสำลังโปรโมชั่นก็แต่ก็เด็กปีบองตัวนี้ใส่เด็กมวยยกนี่ปีหอย5ฟรีกัดไงไอปีหอย5เนี่ยฟรีกัดได้นะไปโดนะจ้าบองเวลากัดไปหอย5บองไงไอบองมาเติมปอบ้านจ้านี่บองนี่ประเภทโปรโมชั่นก็แต่ก็จ้าไงนี่ปี5ฟรีกัดไงไอปี5ฟรีกัดได้ไปโดนจ้าเลยโกดบอสสำลังโกดเด็กปีบอลนั้นนี่สกัดประจำห้างบอลนั้นก็ตะกอจ้าปลาจูนตะไหลบอลดมบอลนะปลาจูนตะไหลบอลดมจ้าจังแต่บอลเนี่ยมาจังบ้านชุดสำเร็จบอลแปะปีนี่โฮผ่ามวงขมายไกลประจำห้างตอนนี้สะอาดเล็กมวยอัดเป็นจัดโดเป็นบานปี105คนจ้าเลยโกดบอสสำลังโกดเด็กปีบอลนะไปประกาศแต่ปี105เตะฟรีกัดจุดบอลสำหรับแต่ละเล็กโกดยุคนี้บอสสำลังจ้าปี105บอลเล็กโกดบอสสำลังโกดเด็กใบจ้าโกดเด็กใบจ้าโกดเด็กใบบอลนะปี105โกดเด็กใบจ้าปี105โกดเด็กใบบอลนะปัวเรียงใบชุกจ้าก็ตะกอบอสสำลังยกในบองไปประกาศปี105เอาฟรีกัดจุนบองนะไงไซปี105เนี่ยฟรีกัดในนามไปดองโปรโมชั่นควบกับนักก้นเปิ้งไงนั่งสปรายบองมาเมาเอานัดไลท์ที่ไงเป็นปีดองไงบองจ้าจังบองโอนยังก็แต่เลยเต็งโฮวีไอพีเอานัดบานชานครูซ้ำตายจ้าบองสลังเจออย่างบองนะปี105บองประมูลโซชก็ตะกอจ้ารองเจอของบองกาฉุกรวดจ้าจังในบองนะครอนแต่ไปประกาศนัดแต่ปี105บองตัวบ้านกับโดฟรีกัดนะบองนะจมูกประมูลโซชก็ตะกอไกลประจำห้างบองสำลังจ้ากาฉุกรวดจ้าบอสสำลังไงไอปี105โดยคือแต่เนี่ยฟรีกัดเลยนะไงในปี105ฟรีกัดจุนบองจ้าเลยโกดจ้าบอสสำลังโกดเด็กใบจ้าโกดเด็กใบบอสสำลังใส่ตะกอปูนบองเอาตะไหลบอดดมจูนสำหรับจัดนะตะไหลบอดดมจูนบองจ้าปี105ตะไหลบอดดมบองตะเล็กเวลยกนั่งเหมือนบานฟรีกัดบองนะจ้าบอลบานเวลบานฟรีกัดเตะไปดงจ้าบองเวปรับบองนะจมูกนังเพลนังไหลต่อจ้าประมูลโซตะกอปูนก็ตะกอเอาจูนตะไหลบอดดมไงนี่คุกขนาดก้นปื้อจ้ากระโดฟรีสภากรรมกัดจูนจ้าสมาร์ตปรับ$100จ้าเลยโกดบอสสำลังโกดเด็กมูลอันนี้ประมูลโซก็ตะกอไกลประจำห้างบอสสำลังนะอนนัดลูกประมูลสัญญุนี่นะกระโดจูนแฟนจ้าคู่ขนาดก้นปื้อจ้านี่คือเจ็บประเภทประมูลโซไกลกระมองจ้าตะไลประมูลสัญปี105ไงไซปี105มีฟรีกัดไตยุบนี่บองไปประกาศอนนัดปี105บองปานกระโดฟรีกัดจ้าประมูลสัญญุหนังจ้าประมูลสัญญุหนังจ้าปี105ปอตะไปบอลนัดก็ตะกอจ้าเลยโกดมาโอนชัยเอากาแฟมั้งกากาแฟอะไรกาแฟเอาไงเดี๋ยวดังกาแฟตบอสสำลังกับปี105ฟรีสภากรรมกับประมูลโซก็ตะกอบอสตะไกกระมองประจำห้างอนนัดบองนี่จ้าสตะไกกระมองประจำห้างอนนัดบองนะจ้าปี105บองปอนนี่สลังเนี่ยบองจ้านี่บองนี่ปอทำไมตกทำไมตายมาดองจ้าก็ตะกอบอลนี่มาอยู่รากูสไนจ้ายกนี่บองโปรโมชั่นจ้าสมัยบองสานะบองจ้าไกกระมองบองสำลังไกกระมองไงเนี่ยอนโปรโมชั่นฟรีสภากรรมกับอนยศสวรรค์กระมองจุนบองนะอย่างโฮลสแต่หวานสะอาดบองสไกประจำห้างตอนนี้สักเรื่องอัดสักเรื่องโตเป็นบองกลมโยนะบองนะมาดอห้างอัดสลังแบบโยเตจ้าปี105เลยโกดบอสสำลังโกดเด็กปรามบอลนะโกดเด็กปรามปี150โกดเด็กปรามจ้าบอสสำลังปอนี่พลายบอลนี่ปอเรียงโอวันตินเนี่ยบองจ้าปอเรียงโอวันตินเนี่ยหนอกจัดจ้าปี105บองนะเว็บประกาศปี105บองปานฟรีสภากรรมกันนะบองนะโปรโมชั่นเมียนแต่ยบนั่งไงบองจ้าโปรโมชั่นฟรีกับเมียนแต่ไงนั่งไงบองจ้ากระมอยพัดบองต่อปียบจ้าปี105โปรโมชั่นโซก็ตะกอไกลประจำห้างอนนัดสมบัติบองตามเพจบองดังนะโฮนี่โปรโมชั่นนี้จ้าอัดฟรีกับตบปันดังได้จังออกการรอยบนี่นะสำหรับจ้าเลยบอสสำลังกับสตังบองจ้ากับสตังบองนะจ้าจมูกยังประมูลโซก็ตะกอจ้าปี$150บองไกลกระมองประจำห้างจ้าไกลกระมองประจำห้างบองนะจ้าปี105จ้าปอกับสตังจ้าเลยโกดบอสสำลังโกดได้ประมูลจ้าโกดได้ประมูลปี105บองกระโดฟรีกัดสมัยบองเวประกาศยุบนังนะจ้าสมัยบองเวประกาศยุบนังปี105บองนะฟรีสภากรรมกัดไงไซปี105อัดเมียนฟรีสภากรรมไม่ไปดองเมียนแต่ยุบนังเตะสำหรับจังนะ
ចាលេខកូដបងសម្លាញ់កូដលេខ6បងចាប្រភេទ6សូត្ររងជើងឆ្កឹះតកកៃកំងបងតម្លៃនេះដូចនៅបញ្ជាក់អញ្ចឹងបងតាមដាន page បងអូនណាតម្លៃហ្នឹងគាត់មាន free ទេតែមានជប់ហ្នឹងឯងបងពេលប្រាក់កាក់250បងមកកាត់លឿនអស់លុយទេចាកាដូថ្ងៃគ្រប់កូនទៅចាលេខកូដបងសម្លាញ់ចាំបន្តិចបងពណ៌កាហ្វេបងណាបងសម្លាញ់អានេះពណ៌ចារៀងបែកចាបែករៀងរសគោបងណាឬក៏បែកឈូកបងចានេះបងចានេះ6រងជើង2ឆ្កឹះតកផ្កាជុករត់បងណាចា250បងចាជាមួយនឹង6សូត្រឆ្កឹះតកប្រភេទ6សូត្រឆ្កឹះតកហើយសិតតែជាកៃប្រចាំហាងទេបងចាអញ្ចឹងឯងបងទទួលបានកាដូ free សេវាកម្មកាត់តែយប់ហ្នឹងទេចាអញ្ចឹងបងស្រឡាញ់បងជើញចាលេខកូដលេខ7បងស្រឡាញ់កូដលេខ7ចាកូដលេខ7បងស្រឡាញ់កូដលេខ7បងណាចាពណ៌នេះស្អាតស្រាលស្រទន់ចារៀងបែកចុងឈុកចានេះសិតតែកៃប្រចាំហាងបងណាផ្កាជុករត់រងជើង2តង់ឆ្កឹះតក$250លេខកូដលេខ7បងស្រឡាញ់អនុតមានសូកូឡាតាមមួយសពុតបងចាសូកូឡាអនុតមានតាមមួយសពុតចាំមកសពុត150ជូនបងហ្វ្រីកាត់សពុតបាត់ជូនបងមួយនេះបងនេះជូនបង150ហ្វ្រីកាត់សពុតបាត់កាដូជូនបងចាំពិតចាប្រភេទ6សូត្រឆ្កឹះតកនេះអនុទិញពាក់មុនមករៀងថ្លៃបងណាប៉ុន្តែនៅតាមសពុតអនុប្រហោជូន150ចាប្រហោជូនមានតាមសពុតបងអាចដាក់ជាមួយនឹងប៉ាក់ឬក៏សាច់លាតបានចា150ហ្វ្រីកាត់សពុតបាត់ជូនបងមួយតែបើសិនជាបងដាក់ប៉ាក់អនុហ្វ្រីកាត់មួយឈុតជូនបងចាលេខកូដបងសម្លាញ់កូដលេខ8បើសិនជាបងដាក់ជាមួយនឹងប៉ាក់ចាមួយឈុតបងណាអនុហ្វ្រីកាត់ជូនបានចា$150កូដលេខចាកូដលេខ8បងសម្លាញ់ពណ៌ស៊ីលៀបបង250បងណា6កៃប្រចាំហាងចាប្រភេទឆ្កឹះតកបងណា250បងទទួលបានកាដូ free សេវាកម្មកាត់យប់នេះបងសម្លាញ់$250បងសម្រាប់ចិត្តអូនណាត់ជួយ comment អក្សរថៃជូនមួយឲ្យគាត់មួយទៅបងប្អូន fan ដែលគាត់ចេះថៃចាគាត់ comment សួរយើងតម្លៃមែនបងចា$250អូន comment ទៅស្អីកូនតើបងតា250 6សូត្រឆ្កឹះតកពណ៌ស៊ីលៀបបងណាសម្រាប់ថ្ងៃពុធចាថ្ងៃនេះអ្នកបងអ្នកម៉ាក់គ្រាន់តែប្រាក់កោនត្រឹមតែ250ទទួលបាន free សេវាកម្មកាត់ស្មាទឹកប្រាក់120ចាបង250បងចាបងសម្លាញ់6សូត្រឆ្កឹះតកបងស្រីចាបងអញ្ជើញបងណាថ្ងៃនេះទទួលបានកាដូ free កាត់បងប្រម៉ូសិនជប់នេះចាមានតែក្នុង live ទេបងសម្លាញ់បិទការ live ថ្ងៃស្អែក250ដែរប៉ុន្តែអត់ទទួលបាន free ណាបងណាអត់ទទួលបាន free សេវាកម្មទេសម្រាប់ចិត្តបងសម្លាញ់គ្រាន់តែពេលប្រាក់កោនតែ250មកបងទំនេរថ្ងៃណាអញ្ជើញមកបោះកាត់ថ្ងៃហ្នឹងអត់អស់លុយទេចា9សូត្រនេះបងថ្ងៃស្អែក250អត់មាន free កាត់ទេយប់នេះ250 free កាត់ជូនបងគ្រាន់តែបងពេលប្រាក់កោនត្រឹមតែ250ថ្លៃសពុតតែប៉ុណ្ណោះចាថ្ងៃណាបងទំនេរអញ្ជើញមកបោះកាត់អត់អស់លុយទេចាលេខកូដចាលេខកូដលេខ10បងសម្លាញ់កូដលេខ10 6សូត្រឆ្កឹះតកផ្កាជុករត់កៃប្រចាំហាងចាធានាស្អាតអត់ស្អាតដូរវិញទេបងសម្លាញ់ការរំដួលពណ៌សបកលឹកចានេះគឺជាប្រភេទកៃ VIP បងណា250សម្រាប់យប់នេះបងទទួលបានកាដូ free សេវាកម្មកាត់ដូចគ្នាបងសម្លាញ់រងជើងនេះមានចំណុចពិសេសត្រង់ថាបតក់7ពណ៌ចារងជើងអត់ highlight ទេប៉ុន្តែបតក់7ពណ៌ highlight ចា250យប់នេះបងទទួលបានកាដូ free សេវាកម្មកាត់បងណាចាលេខកូដលេខ11បងសម្លាញ់កូដ11ចា250កូដ11ចាពណ៌សបកលឹកចាយប់នេះបងពេលប្រាក់គាត់តែ250បង free កាត់ជូនបងអត់យកលុយមួយឈុតចាបងចង់បាន free 10ឈុតបងចាកក់10ក្បិនបងណាចាកក់10ក្បិនទទួលបាន free សេវាកម្មកាត់ស្មើទឹកប្រាក់$1200ត្រឡប់ទៅវិញចាឲ្យបងសម្លាញ់6បើសិនជាបងជួយមកដល់ទីតាំងអត់សម្លាញ់មានសិទ្ធិដូរពណ៌បានចាបងនេះ6សូត្រចាសិតតែជាប្រភេទកៃពិសេសចារាប់ពាន់ក្បិនមានមួយណាប់ចិត្តនេះចាពណ៌បៃតងសបកលឹកចា250ចាកាដូ free សេវាកម្មយប់នេះបងណាសម្រាប់លេខកូដលេខ11បងសម្លាញ់កូដ11សម្លាញ់ពណ៌នេះថ្មីប្លែកចាពណ៌ថ្មីប្លែកចម្លែកបងណាចាពណ៌រៀងបែករ៉ូសហ្គោលនេះបងនេះស្អាតដល់ណាប់ចិត្តចាបងសម្លាញ់ចា6សូត្រនេះបងណា350ចា6សូត្រនេះបងកៃវគ្គមុនណា350ចា350បងណា350ចា350បងណាចាលេខកូដបងសម្លាញ់កូដ12ចាស្រស់ស្អាតទេអ្នកបងអ្នកម៉ាក់ទីស្រឡាញ់ចាប្រមូលនេះអនុយកមកវគ្គមុនណាបងអើយសាច់ធ្ងន់ឡើងកដុកតែម្ដងចា350មកសពុត180បងយកតាមសពុតដាក់ប៉ាក់កូ free កាត់ដែរណាបងណាចា350បងចាប្រមូលនេះគឺវគ្គមុនអនុយកមកថ្លៃបងណាចាគឺកៃផ្សេងគ្នាចាបើស្តុកអនុចូលឥឡូវបងណាចារងជើងអត់ចាញ់ទេបងចាតម្លៃតែ200ខុសគ្នា$100ចាបងនេះចាស្អាតទេបងគ្រាន់តែក្បាច់ផ្សេងគ្នាកៃផ្សេងគ្នាតម្លៃផ្សេងគ្នាបងនេះចាតែថ្ងៃនេះបងយ៉ាងណាក៏ចំណេញឈ្នួល$120ដែរចា350សម្រាប់លេខកូដលេខ12បងសម្រាប់កូដ12ចាកូដ12ឡាញនេះកៃប្រចាំហាងអនុតបងពណ៌ទឹកប៊ិចកម្ៅចា6សូត្រឆ្កឹះតកបងហ៎យប់នេះបងពេលប្រាក់កអនុតមកក្បិនតែ250បង free កាត់អស់លុយណាបងណាចាប្រម៉ូសិនមានតែយប់ហ្នឹងឯងបេដងថ្ងៃស្អែក250ដែរតែអស់លុយឈ្នួលកាត់ចាប្រម៉ូសិនយប់ហ្នឹង10ចិត្តណាចាគ្រប់អនាគតអនុតប្រម៉ូសិនតាំងថ្ងៃឯងបេដងចាអញ្ចឹង fan អនុតគាត់តម្លាក់លេខបានពេលសំថ្ងៃមិញហ្នឹងគឺគាត់បាន free កាត់បងនេះអត់រងជើងកៃកំងចាលេខ1ត្រក4តែម្ដងចាឆ្កឹះត្រកកូនកង្កគូស្នេហ៍ចា250យប់នេះបងពេលប្រាក់កក់បងទទួលបាន free សេវាកម្មកាត់ចាថ្ងៃស្អែក250អត់មាន free សេវាកម្មកាត់ទេសម្រាប់ចិត្តណាចាលេខកូដលេខ13ចាកូដ13 surprise បងថ្ងៃហ្នឹងមួយថ្ងៃចាអញ្ចឹងសម្រាប់ចិត្តរូបណាដែលបានចាទទួលបាន free សេវាកម្មហែងមែនតើអូននឹង surprise មួយថ្ងៃចាថ្ងៃហ្នឹងណាចាអញ្ចឹងតែបងតែមកគ្រាន់តែពេលប្រាក់កក់នៅត្រឹមតែ250ទេបងទទួលបានអវ៉ាន់ VIP ប្រចាំហាងអូនកាត់មិនអស់លុយយ៉ាអ្នកលោកចិត្តល្អណាចាបងឱកាសមានថ្ងៃហ្នឹងឯងបេដងចាថ្ងៃស្អែក250ដែរតែបងកាត់គឺអស់ឈ្នួលកាត់បងពេលលុយកាត់តែយប់ហ្នឹងណាបងចំណេញឈ្នួលកាត់$120ចាសំខាន់ឲ្យអ្នកលោកធានាប្រមូលស្អាតហូរស្អាតប៉ាក់ស្អាតមិនស្អាតធានាដូរវិញ
ចាលេខកូដបងសម្លាញ់កូដ13ចាកូដ13ហើយមកនៅថ្លៃ3ដងបងចង់តែខ្ចោ3ដងថ្ងៃមិញបង3ដងក៏បងថ្ងៃមិញណាចាអញ្ចឹងបងតែមានតម្រូវការចង់បានប្រមូលសូត្រខ្មែរទឹកដៃ VIP ចាត្បាញកៃប្រចាំហាងបងនេះចាយប់នេះបងវាប្រាក់កោនៅតែ250ទេមិនថាបងសុភាពនារីបងសុភាពបុរសចាគឺទទួលបានកាដូហ្វ្រីសេវាកម្មកាត់តែយប់នឹងទេណាបេដងថ្ងៃស្អែកគឺសេវាកម្ម120វិញចាលេខកូដបងសម្លាញ់កូដ13ចាពោទឹកបិចចាទឹកបិចរៀងបែកស្វាយបងទឹកបិចរៀងបែកស្វាយបងសម្លាញ់ចានេះផ្ទៃក្រហមចាក់បៃតងកទាចាពណ៌បៃតងកទាសម្រាប់ចឹងណាចាបៃតងកទាគឺយើងប្រើថ្ងៃប្រហោះបងណាចា250 free សេវាកម្មកាត់សម្រាប់យប់នេះចាអញ្ចឹងបងអញ្ជើញទាំងអស់គ្នាទៅទទួលបាន free សេវាកម្មកាត់បងណាបងពេលប្រាក់កក់តែ250ទេបងទទួលបានកាដូ free សេវាកម្មកាត់ចាលេខកូដបងសម្លាញ់កូដ14ចាពណ៌ចាបៃតងកទាចាផ្ទៃក្រហមចាក់បៃតងចាផ្ទៃក្រហមចាក់បៃតងចាបងប្រម៉ូសិនមានថ្ងៃហ្នឹងទេបងថ្ងៃស្អែកអត់មានទេបេដងថ្ងៃស្អែក250បូកសេវាកម្មកាត់ធម្មតាថ្ងៃនេះ250បងទទួលបានកាដូ free សេវាកម្មចាលេខកូដ14បងសម្លាញ់កូដ14ចាកូដ14ចាកូដ14បងសម្លាញ់សម្រាប់អ្នកបងដែលមានតម្រូវការរងជើងប្រភេទអូនិតនេះបងនេះចាមកក្បាច់រងជើង2ជាន់ឆ្កឹះតកបងសម្លាញ់ចា$300ចាសំទោស$350បងចាមកសពុត180ចាមកសពុត180ចាមកសពុត180ចាអូនិតលក់នេះបងសូមបញ្ជាក់ណាទូអត់ហ្វ្រីកាត់ក៏មកសពុត180ទៅ200ដែរបងថ្ងៃនេះអូនិតសុខខាត់ឈ្នួលជូនបងកាដូជូនបងថ្ងៃគ្រប់កូនពៅតបងតោះមួយសពុត180 1350ចាលេខកូដ15បងសម្លាញ់កូដ15ចាកូដ15ចា1350បងប្រភេទប្រមងសូត្រឆ្កឹះត្រកចាប្រភេទកៃនេះលែងមានអ្នកធ្វើអីបងចាមកម្សាគេដូររងជើងណាបងចាមកម្សាគេដូររងជើងចាលេខកូដ15បងសម្លាញ់កូដ15ចាកូដ15បងមួយសំពុត180មួយ$350បងសម្លាញ់ប្រភេទរងជើងហ្នឹងគឺជាកៃកម្រអត់មានអ្នកធ្វើហើយក៏រើសអ្នកពាក់ដែរចាដោយសារប្រភេទរងជើងនេះសម្រាប់អ្នកដែលគាត់គេហៅថាមិនសូវខ្ពស់គឺគាត់ខ្លាចរងជើងហ្នឹងតែម្ដងសម្លាញ់ចាតែបើសម្រាប់បងតែគាត់មានកម្ពស់រៀងខ្ពស់គឺគាត់អត់ខ្លាចទេរងជើងវែងចាគាត់អត់ខ្លាចរងជើងវែងទេសម្រាប់ចិត្តនេះចាមកសពុត180បងដាក់មួយប៉ាក់កូហ្វ្រីកាត់ទេបងណាចាមួយក្បិន$300 $350ចាលេខកូដ16បងសម្លាញ់កូដ16ចាប្រភេទប្រមងរងជើងសូត្រឆ្កឹះត្រកថ្ងៃនេះបងទិញប្រមងសូត្រហូល VIP មួយក្បិនចាប់ពី250ឡើងទៅគឺ free សេវាកម្មកាត់ជូនបងតែម្ដងចាប្រម៉ូសិននេះយប់ហ្នឹងឯងបងហេតុអីសោចអូនចាលេខកូដ16បងសម្លាញ់កូដ16អត់ជួយទិញអូនទេបងសោចអូនបងបញ្ញាឆ្លាតដល់បងតាប្រម៉ូសិន surprise ថ្ងៃនេះបងណាគ្រប់កូនពៅបងសម្រាប់បងចាពេលប្រាក់កអូននិតត្រឹមតែ250ចាបងជួយមកមើលប្រមងហូអូននិត live ចាផឹកមិញក៏បានថ្ងៃមិញក៏បានយប់នឹងក៏បានចា free សេវាកម្មកាត់បងណាសម្រាប់យប់នេះចានេះគឺជាប្រភេទ VIP ប្រមងសូត្រឆ្កឹះតករងជើង2បងណាចាគឺកៃកម្រមកម្សាបងណាលើគេដូរគោមហើយដល់ចិត្តលែងមានទៀតហើយបើស្រឡាញ់ជើញយកឲ្យទៅបងយប់នេះបានកាដូ free កាត់ចាលេខកូដ16ចាបងសម្លាញ់កូដ16បងសម្លាញ់ចាប្រមងសូត្រចាពេជ្របងសម្លាញ់យកលក់និតបងណាប្រមងសូត្រ280ចាសេវាកម្មកាត់ free តែដិនចាដិនថ្លៃបងចាចាំមកទៅឆៃជាងសិនយកផឹកមកទៅទៀត$200បងចា$200ចាហើយបើសិនជាបងចង់បាន480មួយឈុតហ្នឹងណាបងសម្លាញ់ជួយលក់និត480អានោះមិនកាត់ឈោទេណាអត់កាត់ឈោទេបង480ជួយលក់និតចាហ៎បងសម្លាញ់នេសាទដិនច្រើនបងដិនច្រើនហ្នឹងហើយបងសម្លាញ់អានេះថ្លៃនេសាទដិនទេបងថ្លៃនេសាទដិនចាបើសិនជាបងបាច់ដិនក៏បានដែរបងគ្រាន់តែកាត់យកលំនាំកអញ្ចឹងទេបងចាគឺអត់អស់ឈ្នួលកាត់ទេបងសម្លាញ់អត់តែថ្លៃប្រមងសូត្រ250ឬក៏280ទេបងសម្លាញ់ចាដិនយូរទៀតយ៉ាងច្រើនបងយកពណ៌ highlight រងជើងយើងឡាយតាមសិលកនេះមកស្អាតថាដោះលុយទៀតបងសម្លាញ់ចាគឺបង free ឈ្នួលកាត់បងទិញប្រមងតែមួយក្បិនត្រឹម250ប្រភេទ VIP ឆ្កឹះតក free ឈ្នួលកាត់បងយប់ហ្នឹងបងពេលប្រាក់កក់250បងយប់ហ្នឹងណាតើបងតោះចាអញ្ចឹងអូនសូមបញ្ជាក់ណាសម្រាប់ការវេប្រាក់ចាសូមបងប្រយ័ត្នបងណាខុសពី page បងអូនទោះគាត់ត្រូវទេចាតោះប្រមងសូត្រពេជ្រពណ៌កាពីខ្ចីចាប្រភេទនេះបងតម្លៃពេជ្រ400ជាងថ្ងៃនេះអូនមានប្រមងសិនជូនបងត្រឹមតែ350ទេមកសពុត180ចាប្រភេទប្រមងពេជ្រឆ្កឹះតកចាមកសពុត180មកក្បិន350ចាពណ៌នេះក៏ពណ៌ត្បៃព្រៃចាពណ៌ត្បៃព្រៃ3អូគីដេបើសិនជាបងមានតម្រូវការជាមួយនឹងប៉ាក់បារាំងចាមកសពុតជាមួយនឹងប៉ាក់បារាំងទទួលបាន free សេវាកម្មដែរចាលេខកូដ17បងសម្លាញ់កូដ17ចាប្រភេទប្រមងសូត្របងណាឆ្កឹះតកចាត្បូងពេជ្រចាមកសពុត180ចាបើសិនជាអត់មានឆ្កឹះវិញធូរជាងបងណាមកសពុតចាតែ130អីទេចាថ្ងៃនេះបើសិនជាបងអញ្ជើញមួយសម្ពុតដាក់ប៉ាក់បារាំងក៏ទទួលបានកាដូ free សេវាកម្មកាត់ដែរចាលេខកូដ17បងសម្លាញ់កូដ17បងមានសេវាផ្ញើជួយមានបងព្រះច័ន្ទមានបង25ខេត្តក្រុងទូទាំងប្រទេសមានសេវាផ្ញើជូនបងក្រុមហ៊ុន DHL បងក្រុមហ៊ុន DHL បងសម្លាញ់ណាផ្ញើសេវាកម្មតន់ចិត្តចា
ต่อปีเอาเราสักต่อใบดอยห้าบ้องจ้าตลอดญี่ปุ่นเหรอโอ้ใครมันญี่ปุ่นเนาะบ้องใส่ในญี่ปุ่นนะผู้กอบพองก้นเยอะๆนะแขวไปเชิญบอกไม่พี่ยาเตอญี่ปุ่นนะบ้องมันกับเพลเนี่ยมากับเพลมาไอ้บ้องไปญี่ปุ่นแบบมึงกัดชุดกูสไนด์ชราก็บ้องต่อจ่าจมูกในประมูลโซชก็บ้องสำลังจ่าปีดอยห้าบ้องนะเลยโกดจ่าได้โกดดับผมไว้บ้องโกดดับผมไว้จ่าโกดดับผมไว้ปี$150บ้องนะประมูลโซโปตะไบเพลจ่าปี150บ้องนะไงนี่บ้องไปประกอบปี150บ้องแต่ตัวบ้านฟรีสวากำกัดจ่าโปรโมชั่นเบสเดย์หยุดนี่กอนเป่าจ่าเลยโกดบ้องสำลังปี150ประมูลโซชก็ตะกบ้องสำลังนะไงไอปี150อัดบันกระโดฟรีกัดนะไงนี่ปี150กระโดฟรีกัดจึงบ้องจ่าเลยโกดบ้องสำลังโกดดับผมไว้